ចាថ្ងៃនេះបាននាំបងប្អូនមកមើលផ្សារនិងផ្លែឈើនៅផ្សារគាំងដែលនៅជិតផ្ទះនាងខ្ញុំណាចាជំរាបសួរក៏ដូចជាសួស្តីពុកម៉ែបងប្អូនទាំងអស់គ្នាចេញមកដំបូងនេះគឺថារៀបចំហាត់ប្រាណនេះពុកម៉ែបងប្អូនចាកំពុងតែថារត់ថតវីដេអូហាត់ប្រាណណាហើយបន្ទាប់មកក៏ពូហៅទៅអូនទៅផ្សារអត់ក៏បានចុះមករត់មកជាមួយគេបងប្អូនអើយរត់មកទាំងកៅអៅហាត់ប្រាណហ្មងអញ្ចឹងណាចាបន្ទាប់ពីយើងជិះបានប្រហែល2នាទីព្រោះផ្សារហ្នឹងនៅជិតផ្ទះនាងខ្ញុំដែរចាផ្សារហ្នឹងមានឈ្មោះថាផ្សារអាមីចានេះបន្ទាប់ពីយើងជិះបានប្រហែលជា2នាទីឥឡូវយើងបានដល់ហើយចាឥឡូវបានចូលក្នុងផ្សារចាចាផ្សារហ្នឹងមានផ្លែឈើគេល្អល្អមែនតើចាផ្លែឈើអីពីច្រើននៅហ្នឹងផ្លែឈើគឺល្អចានេះដូច cherry នេះ1ផោនត3ដុល្លារពុកម៉ែបងប្អូនចា1ផោន2ដុល្លារ49ចាតែនិយាយពីថារសជាតិវិញគឺឆ្ងាញ់ចាពុកម៉ែបងប្អូនឃើញទូចទូចអញ្ចឹងមែនតែឆ្ងាញ់មែនតើ cherry ហ្នឹងហើយស្រស់ទៀតចាហើយនេះអគេមានលក់អផ្លែឈើពុកម៉ែបងប្អូនចានេះផ្លែឈើដែលគេចិត្តស្រាប់សម្រាប់អ្នកណាគេអត់ចង់ចិត្តអីញ៉ៃច្រើនអញ្ចឹងគេមានលក់បន្លែចាបន្លែហើយនឹងផ្លែឈើចិត្តស្រាប់ដែរចាហើយនេះគឺជាចេកពុកម៉ែបងប្អូននៅទីនេះចេកវងហ្នឹងចេកវងរឿងហ្នឹងរៀងធូរថ្លៃមួយស្និតហ្នឹងតអ1រៀលជាងឯងចាហើយនេះគឺជាប៉េងប៉ោះពុកម៉ែបងប្អូនអើយប៉េងប៉ោះនេះឆ្ងាញ់មែនតើនឹងខ្ញុំចូលចិត្តណាទិញមករឲ្យតែទៅមិនដែលអត់ទេគឺទិញប៉េងប៉ោះនឹងមកញ៉ាំហើយចាហើយនេះគឺប៉េងប៉ោះដែរអ្នកណាដែលស្រឡាញ់សុខភាពស្រឡាញ់សម្រស់អីគឺឃើញប៉េងប៉ោះហ្នឹងគឺថាចូលចិត្តហ្មងនេះដូចនាងខ្ញុំអីចូលចិត្តប៉េងប៉ោះនេះរសជាតិឆ្ងាញ់មែនតើប៉េងប៉ោះហ្នឹងស្រួយចានេះខាងផ្នែកប៉េងប៉ោះដែរមានច្រើនម៉ូតច្រើនម៉ាកគ្រាប់ប៉េងប៉ោះហ្នឹងក៏មានច្រើនម៉ូតច្រើនម៉ាកដែរបងប្អូនអើយនេះហើយនេះខាងផ្នែកអ strawberry ចា strawberry ល្អមែនតើអូយថ្ងៃនេះទៅឃើញ strawberry ល្អក៏បានថតបង្ហាញឲ្យពុកម៉ែបងប្អូនបានមើលចាហើយនេះគឺជាផ្លែភាចាផ្លែភាហ្នឹងរូបរាងដូចផ្លែសេរីចិនដែរប៉ុន្តែនេះឆ្ងាញ់ជាងនឹងខ្ញុំចូលចិត្តចារសជាតិវាជូរអែមជូរអែមដូចតបែកឆ្ងាញ់មែនតើចាហើយនេះខាងផ្នែកអ cherry ចានៅនេះមានអ strawberry ចាយើងមានអ strawberry នេះគឺធំធំមែនតើបងប្អូនអើយចាមាន strawberry មាន raspberry មាន blueberry ចាហើយអាមួយទៀតហ្នឹងអត់ស្គាល់ទេបងប្អូនអើយស្គាល់ណាក៏បានប្រាប់បងប្អូនតាមនឹងអញ្ចឹងណាចាតម្លៃនៅនឹងរៀងធូរថ្លៃឯងមកប្រអប់ត5រៀលអី4រៀល5រៀលអីឯងចាហើយនេះខាងផ្នែកនំប៉័ងចាកូននំប៉័ងក្រូសង់នេះនំប៉័ងក្រូសង់ហ្នឹងនាងខ្ញុំចូលចិត្តមែនតើញ៉ាំជាមួយកាហ្វេពេលព្រឹកញ៉ាំកដៅវាឆ្ងាញ់មែនតើទិញញ៉ាំចាហើយនេះខាងផ្នែកនំខេកពុកម៉ែបងប្អូនចានំខេកគេមានច្រើនម៉ូតច្រើនម៉ាកមែនតើនេះនេះក៏នំខេកដែរធំធំវែងវែងអញ្ចឹងណាចានិយាយរួមទៅនៅទីហ្នឹងគឺមានគ្រប់មុខហ្មងចានេះមើលនំខេកគេនិយាយពីថាអ្នកណាគេចូលចិត្តនំខេកអីធីមអីធីមនំខេកអីចូលមកនេះមានគ្រប់ម៉ាកគ្រប់ម៉ូតហើយនិយាយពីថារសជាតិវិញឆ្ងាញ់ហ្មងរូបរាងស្អាតហើយរសជាតិឆ្ងាញ់ទៀតបងប្អូនចានេះខាងផ្នែកគេលក់ត្រីខាងផ្នែកគ្រឿងសមុទ្រចាមានដូចជាត្រីសាម៉ុនត្រីបង្គាអនិយាយរួមទៅមានក្តាមមានអអាចជើងក្តាមធំធំចានេះ1ផោនដូចជា20រៀលជាងណាចាបងប្អូនថតបង្ហាញទៅបងប្អូនអើយនៅនោះមានលក់ច្រើនហើយអវ៉ាន់គេសុទ្ធតែល្អពីច្រើននៅផ្សារហ្នឹងផ្សារអាកាំងហ្នឹងអវ៉ាន់គេល្អល្អស្រស់ស្រស់មែនតើចាហើយនេះខាងផ្នែកមន់ណាចាខាងផ្នែកមន់ចាហើយនេះអខាងផ្នែកអដូចជាយ៉ាអ៊ូបងប្អូនចានេះអ្នកណាគេចូលចិត្តយ៉ាអ៊ូអីពងមន់អីចានេះពងមន់នៅនេះបងប្អូនអើយថ្លៃអាអមកប្រអប់ហ្នឹង7ដុល្លារ49ចា7ដុល្លារកន្លះហ្នឹងមានតែ12គ្រាប់ទេចានេះ7ដុល្លារកន្លះហ្នឹងមានតែ12គ្រាប់ទេបងប្អូនចាហើយអនេះគឺជាទឹកដោះគោចាខាងផ្នែកនេះទឹកដោះគោមានទឹកអាម៉ុនអីអីចឹងមានច្រើនមែនតើហើយនេះបានរុញទៅបាននាងខ្ញុំបានយកចាហើយអ្វីដែលសំខាន់ចង់ណែនាំប្រាប់បងប្អូននេះចានេះទឹកអទឹកក្រូចឆ្មានេះបងប្អូនអើយឆ្ងាញ់មែនតើនេះទឹកក្រូចឆ្មាម៉ាក់នេះហ៎0កាឡូរីហើយរសជាតិឆ្ងាញ់ហើយ ញ៉ាំទៅល្អមែនតើចានេះឥឡូវនេះពូគាត់បានថតកាមេរ៉ាមែនបានថតឲ្យតិចធ្វើដើមមើលផ្កាមើលអីអញ្ចឹងណាបងប្អូនចានេះផ្កានៅនេះឃើញអញ្ចឹងឯងប៉ុន្តែគាត់ថាតម្លៃរៀងថ្លៃផ្កានៅផ្សារគៀងហ្នឹងណាចាផ្កាអហ្នឹងរៀងថ្លៃបន្តិចដូចមកថូនេះអីចាតម្លៃគឺ60ដុល្លារចាដូចនៅថូអីហ្នឹងតម្លៃ60ដុល្លារមិននឹងចូលចិត្តផ្កាបងប្អូនឥឡូវនេះបានឃើញនៅកន្លែងផ្កាក៏បាន selfie បងប្អូនមើលបន្តិចណាចាឲ្យតែមានផ្កានិង selfie អីចាហើយអ្វីដែលនាងខ្ញុំចង់ប្រាប់មួយទៀតនោះគឺថានៅនេះយើងត្រូវយកវ៉ាន់គិតលុយខ្លួនឯងណានៅនេះអត់មានអ្នកណាគេមកគិតលុយឲ្យយើងទេចានៅនេះយើងត្រូវមានវ៉ាន់គិតលុយខ្លួនឯងតែគាត់ថាតើយើងមានជាសមាជិកដែរយើងវាយលេខទូរស័ព្ទទៅយើងយកវ៉ាន់នឹង scan សម្រាប់អឺគិតលុយខ្លួនឯងអញ្ចឹងណាពុកម៉ែបងប្អូនចានេះនេះគឺជាវ៉ាន់ដែលយើងត្រូវយកមក scan គិតអញ្ចឹងណាចាដូចចេកអីហ្នឹងយើងត្រូវវាយលេខកូដអីសម្រាប់អយើងត្រូវគិតលុយ pay លុយខ្លួនឯងអញ្ចឹងណាពុកម៉ែបងប្អូនចាបន្ទាប់ពី pay ហើយអស់ហើយនេះតម្លៃដែលយើងត្រូវគឺអស់100ជាងចាអស់100ជាងយើងក៏បានឲ្យញុកលុយនេះយើងញុកលុយនឹងចូលតាមម៉ាស៊ីនទៅម៉ាស៊ីនហ្នឹងក៏auto អាប់លុយឲ្យយើងខ្លួនឯងហ្មងពុកម៉ែបងប្អូនដែលអត់ចាំបាច់មានមនុស្សមកជួយមើលឬក៏អាប់អីនេះបន្ទាប់ពីអាប់ហើយអីហើយក៏ចេញ receipt ឲ្យយើងអញ្ចឹងណាចាបន្ទាប់មកនាងខ្ញុំក៏បានយកវ៉ាន់ដាក់ឡានវិញចាហើយនេះគឺជាវ៉ាន់ដែលនាងខ្ញុំ